ក្រសួងសុខាភិបាលអ៊ីរ៉ង់បានបញ្ហាញ៉ៃកាលពីថ្ងៃច័ន្ទទី29ខែមីនាថាតួលេខអ្នកឆ្លងដោយសារកូវីដ -19 មានចំនួនខ្ពស់បំផុតមិនធ្លាប់មានក្នុងរយៈពេល24ម៉ោងកកិតចាប់តាំងពីវីរុសនេះផ្ទុះឡើងដំបូងក្នុងប្រទេសអ៊ីស្លាមមួយនេះនេះបាទតាមការចេញផ្សាយដោយសារព័ត៌មាន CNA នៅរុស្ស៊ីលថ្ងៃអង្គារទី30ខែមីនាឆ្នាំ2020ក្រសួងសុខាភិបាលបានអរិកថាមានមនុស្សចំនួន162នាក់បានឆ្លងនៅថ្ងៃច័ន្ទសប្តាហ៍នេះដែលលើសចំនួនក្នុងកំណត់ត្រាចាស់ ពីថ្ងៃទី4ខែមេសាដែលចំនួនអ្នកស្លាប់មានត្រឹមតែ158អ្នកក្នុងមួយថ្ងៃតែប៉ុណ្ណោះអ្នកនាំពាក្យกระทรวงសុខាភិបាលបានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍មួយតាមទូរទស្សន៍រដ្ឋថាមកទល់នឹងពេលនេះសាធារណជនអ៊ីស្លាមអ៊ីរ៉ង់មានចំនួនអ្នកស្លាប់សរុបមាន1670អ្នកក្នុងចំណោមករណីឆ្លង Covid-19 សរុប225205ខណៈដែលអ្នកជាសះស្បើយសរុបមានចំនួន186180អ្នកចំនួនអ្នកឆ្លងនិងចំនួនអ្នកស្លាប់ប្រកប តាមថ្ងៃបានកាលឡើងយ៉ាងគំហុកកាលពីសប្តាហ៍មុនបន្តពីរដ្ឋាភិបាលបានសម្្រាច់បញ្ធូបញ្ថយការរដ្ឋបတ်ជីវណ្ណបណ្ដើដែលបានចាប់ផ្ដើមតាំងពីពេលកន្លងខែមេសាមន្ត្រីជាន់ខ្ពស់អ៊ីរ៉ង់បានប្រមានថាវិធានការរដ្ឋបတ်នឹងអនុវត្តឡើងវិញប្រសិនបើប័ណ្ណបញ្ជីរបស់ក្រសួងសុខាភិបាលក្នុងការទប់ស្កាត់ការឆ្លងมันមានប្រសិទ្ធភាពបន្ថែមពីនេះរដ្ឋាភិបាលទេរ៉ង់ក៏បានសម្្រាច់ដាក់ខេតចំនួន8ជាដំបានក្រហមផងដែរយោងតាមគេហទំព័រផ្លូវការរបស់ប្រធានាធិបតីអ៊ីរ៉ង់លោកហាសាន អារុហានីមនុស្សដែលចេញទៅទីប្រជុំជុំត្រូវតែពាក់마스크ដាច់ខាតតាមការកំណត់ដោយក្រសួងសុខាភិបាលដែលនឹងជុលជាធរមាននៅថ្ងៃទី5ខែកក្កដាលើកពីនេះទៅទៀតរដ្ឋាភិបាលអ៊ីរ៉ង់នឹងធ្វើកើបវិយដំឡៃម្ដងទៀតថាតើត្រូវបន្តវិធីសាស្ត្រនេះដល់ថ្ងៃទី22ខែកក្កដាដែរឬក៏យ៉ាងណា